ប្រហែលជាបងប្អូនបានដឹងហើយថាថ្ងៃកំណើតជាថ្ងៃពិសេសសម្រាប់មនុស្សយើងម្នាក់ៗដែលចាស់បុរាណប្រកាន់យកក្នុងកំណោមថ្ងៃទាំង 7 មានដូចជាថ្ងៃច័ន្ទអង្គារពុធព្រហស្បតិ៍សៅរ៍និងថ្ងៃអាទិត្យបណ្ដាថ្ងៃទាំង 7 នេះតើថ្ងៃណាល្អជាងគេហើយថ្ងៃកំណើតណាដែលមិនសូវជាល្អខាងក្រោមនេះ ជាការទូទីរបស់កម្ពុជាគ្រូហុងស៊ុយបង្ហាញពិភពវាសនាទៅតាមថ្ងៃនីមួយៗដូចតទៅទី1ប្រុសស្រីណាកើតនៅថ្ងៃច័ន្ទជើងលេខបានប្រាប់ថាជាមនុស្សមិនសូវសម្បូរញាតមិត្តព្រោះមានចរិតខ្មាំងខ្មៃមានចិត្តមិននឹងណោបើសាប់គប់មិត្តដំបងហាក់ដូចជាល្អគ្រាន់បើតែចុងក្រោយ បាយជាប្រងើយកន្តើយដាក់គ្នាទៅវិញជាមនុស្សមិនសូវយកចិត្តទុកដាក់ថែរក្សាសម្បត្តិឲ្យបានគង់វង្សមានថ្វីមាត់ល្អនិយាយស្ដីច្រើនតែមានគេយកចិត្តទុកដាក់ស្ដាប់អ្នកកាត់ថ្ងៃនេះគួរប្រើសម្លៀកបំពាក់ពណ៌ខៀវរីឯលេខហុងស៊ុយ 457 ជាលេខមានលៀបសំណាងច្រើនទី 2 មនុស្សប្រុសស្រីណាកើតនៅថ្ងៃអង្គារ ទំនីប្រាប់ថាជាមនុស្សមានចរិតស្លូតបូតមានលៀបសក្ការៈច្រើនដែលទ្របទាំងនោះរកបានមកដោយការប្រឹងប្រែងរបស់ខ្លួននិងរក្សាទ្របសម្បត្តិគង់វង្សល្អជាមនុស្សសម្ដីផ្អែមពីរោះគួរជាទីស្រឡាញ់រាប់អាននៃអ្នកផងទាំងពួងមនុស្សពួកនេះគួរប្រកាន់យកលេខហុងស៊ុយ 750 ជាលេខមានងើហេងល្អល្អទី 3 បុរសស្រីណាកើតនៅថ្ងៃពុធទំនាយប្រាប់ថាជាមនុស្សមានភ័ព្វសំណាងមានទ្រព្យសម្បត្តិច្រើនសម្បូរគំនិតច្នៃប្រឌិតចេះសន្សំសំចៃតែជាអ្នកសែបគប់មិត្តភ័ក្រមិនសូវសមប្រកបមានគេច្រណែនឈ្នានេះជាមនុស្សធ្វើគុណដល់គេច្រើនបានទោសត្រឡប់មកវិញជារឿយៗមនុស្សពួកនេះគួរប្រើសម្លៀកបំពាក់ពណ៌លឿងចាស់ រីឯលេខហុងស៊ុយគួរប្រកាន់យកលេខការ៉េ 8 ជាលេខនាំលាភសំណាងជោគផ្ទះបានជាច្រើនទី 4 មនុស្សប្រុសស្រីណាកើតនៅថ្ងៃព្រហស្បតិ៍ទំនាយគេថាជាអ្នកប្រកបដោយចំណេះវិជ្ជាខ្ពង់ខ្ពស់មានប្រាជ្ញាឆ្លាសវៃជាមនុស្សមិនសូវនិយាយច្រើនស្វាហាប់នឹងការងារមិនចូលចិត្តសម្ដីឥតប្រយោជន៍ នឹងបានជាទីស្រឡាញ់រាប់អាននៃអ្នកផងទាំងពួងជាមនុស្សមានចិត្តក្លាហានហ៊ានពុះពៀរគ្រប់ឧបសគ្គបុគ្គលពួកនេះគួរប្រកាន់យកលេខហុងស៊ុយ 868 ជាលេខមានជោគលាភល្អទី 5 បុរសហេរីណាកើតនៅថ្ងៃសុខទំនាយគេថាជាមនុស្សដែលមានប្រជាប្រិយភាពច្រើនបើជាបុរសវិញ នឹងធ្វើឲ្យស្រីស្រីចូលចិត្តស្រឡាញ់រាប់អាននិងមានគេនាំលៀបយកមកឲ្យជារឿយៗជាមនុស្សប្រកាន់នៅពាក្យសម្ដីរបស់ខ្លួនពលគឺនិយាយបែបណានឹងធ្វើបែបនោះសម្បូរទៅដោយទ្រព្យសម្បត្តិរស់នៅថ្កុំថ្កាងរុងរឿងអ្នកកើតថ្ងៃនេះគួរប្រកាន់យកលេខហុងស៊ុយ 868 ជាលេខនាំហេងនាំសុខចម្រើនជួបផងដែរ ទី 6 ប្រុសស្រីណាកើតនៅថ្ងៃសៅរ៍ទំនាយគេថាជាមនុស្សមានចិត្តកំណាញ់បន្តិចតែចេះគប់គួរចំពោះញាតិមិត្តជាអ្នកធ្វើការខ្ជិះខ្ជាច្រើនតែទោះមាត់ទោះកជាមួយអ្នកជិតខាងនិងឆាប់ឈឺទុកចិត្តគេខ្លាំងណាស់អ្នកកើតថ្ងៃនេះគួរប្រកាន់យកលេខហុងស៊ុយ 239 ជាលេខនាំសំណាងចូលក្នុងផ្ទះជាចុងក្រោយទី 7 ប្រុសស្រីណាកើតនៅថ្ងៃអាទិត្យទំនាយគេថាជាមនុស្សមានភ័ព្វល្អមិនសូវមានចិត្តលោភលន់មានគំនិតសន្សំសំចៃខ្ពស់ជាអ្នកមានចិត្តស្រឡាញ់រាប់អានបងប្អូនមានប្រាជ្ញាឆ្លាសវៃនិងមានចិត្តមោះមុតក្លាហានពុះពៀរគ្រប់ឧបសគ្គ
miên vô hà cho cha bị rút vì xá. Miên vì xin lỗ. Bồn sạc cạt láng đòi xa cả prang prang rồi bọc luôn. Nâng chìm nút xâm bố tự đói mất phẹt. Bọc cốt bộ ní. Vô bà xâm liệu ẩm phẹt bó cỏ hóm. Bó xó. Nâng lệ hồng suý gà rê bạm bốn. Chỉ lệ nôm hiếp nôm chảy.